ទរទេសនិកជនជាទីមេត្រីវៀតណាមបានបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺ COVID-19 ចំនួន1045ករណីបន្ថែមទៀតនៅក្នុងរបាយការណ៍ថ្ងៃច័ន្ទនេះដោយបូកសរុបទិន្នន័យបន្ថែមខាងលើនេះបានធ្វើឲ្យចំនួនអ្នកឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេសវៀតណាមបានកើនដល់ 11,485,559 នាក់និងអ្នកស្លាប់សរុបមានចំនួន 43,153 នាក់ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃច័ន្ទនេះបានប្រកាសពីការរកឃើញករណីឆ្លងថ្មីៗនៃជំងឺ COVID-19 ចំនួន1045ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃទី10ខែតុលាឆ្នាំ2022ទោះជាយ៉ាងណានៅក្នុងរបាយការណ៍ថ្ងៃច័ន្ទនេះដែរវៀតណាមពុំបានរកឃើញករណីអ្នកស្លាប់ថ្មីបន្ថែមទៀតនោះទេគិតត្រឹមថ្ងៃទី10ខែកញ្ញាឆ្នាំ2022នេះវៀតណាមមានករណីឆ្លងជំងឺ COVID-19សរុបនៅទូទាំងប្រទេសចំនួន 11,487,459 នាក់ដែលនៅក្នុងនោះអ្នកជំងឺជាសះស្បើយមានចំនួន 10,596,509 នាក់និងស្លាប់សរុបចំនួន 43,153 នាក់បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ